ឥឡូវសវិបាយចេញពីសន្ត្រាអូមែនតើមកខ្សែត្រង់បាទអូថ្នាំយកអត់បាននេះយកអត់បានចូលថ្នាំសវិបាយចាស្មាត់យកយកអត់បានបាទនេះស្មាត់សវិបាយចេញពីសន្ត្រាបន្តទៀតអូហូបាទសវិបាយចេញពីសន្ត្រាល្អមែនតើបាទអូបាទវាយបត់អូលើបាទចូលថ្នាក់ស្វាចូលហ่ะអូថ្នាក់ទូចណាបាទវិញចូលថ្នាក់ខាងណាបាទមកស្រីមកក្របទៀតបាទវាយបតក់មុខបាទបាទវាយពីលើបរាស់ទេវាយថាថ្នាក់ឆ្លងណាបងប្រាស់បាទជាប់ប្រាស់នេះមួយទៀតវាយពីលើប្រាស់បាទបន្តបន្តទៀតល្អមែនតើបាទជប់វិញបាទជិះមករាធ្ងន់ធ្ងន់មកអត់វឹងនេះមករាអូហូបាទវាយបាត់ល្អវិញនេះចូលដល់ហើយយកអត់បានទេចូលមកក្របទៀតបាទអូចូលថ្នាក់បាទតាមអត់តន់ទេណាវាយណាមករាបងប្រាប់បាទបងបងអូយកអត់បានមរាអូហូណាមរាបាទណាល្អមែនតើបាទវិញណាចំបីសមរាបាទល្អមែនតើដល់មកវិញមកក្រោយណាឡាយបញ្ចំប្លុកកណ្ដាលឡាយអូថ្នាក់បាត់ដោបាទយកអត់បានអូថ្នាក់ខាងណាទៅហើយអើប្រឡងកណ្ដាលអត់យកបាទអូណោះសវណ្ណនៀតបាទអាម៉ាត់អូយម៉ាត់លើបាំងទៀតបាទឡោឡោមែនតើមកសម្ត្រាតែសម្ត្រាអូយម៉ាត់ស្រួចឡោមែនតើមកសម្ត្រាសម្ត្រាបងបារាស់អាយយកអត់បានទេបារាបាទម៉ាត់ដាច់តែម្ដងប្រឡោះបាំងបាទបើឡើយនេះសវិបាយចាញ់ពីសម្ត្រាណែបាទអូហូសម្ត្រាបាទចូលថ្នាក់ស្មាត់យ៉ាបាទវិញពីសម្ត្រាចូលថ្នាក់ស្នាធំអាយយកអត់បានទេបាទកែអត់បានទេបាទសម្ត្រាអូមកក្របនេះបាទម៉ាត់ម៉ាត់ល្អមែនទែនបាទសម្ត្រាវិញបាយចាញ់ពីសម្ត្រាអូឡាយតដើមគ្នាបាទបាននេះសវិបាចាញ់ពីសម្ត្រាបាទអូមែនតើមកចូលបាល់ពីសម្ត្រាចូលត្រង់សម្ត្រាបាទសម្ត្រាយកអត់បានបាទបាល់សវិបាចាញ់ពីសម្ត្រាអូមែនតើមកចូលខ្នោះបាល់សម្ត្រាណាឡើងបឆោតណាប៉ោងបរះទៅលើបាទល្អមែនតើបាល់សម្ត្រាបែកបរះចេញក្រៅសវិបាចាញ់ពីសម្ត្រាអូអូចូលមកដោបាទបាល់មិញកោងល្អមែនតើបាទបាល់ណាបាទចាំខ្សែបាទអូបាទណាទៅវិញទៅដល់បាទចេញពីស្មាត់ណាមួយទៀតបាទអូល្អមែនតើបាទចាប់ឆ្លងទៀតបាទអូហូបាត់មកក្រាអូប៉ាសេអូហូយបាទឡើងម៉ាត់អូវិញបាទចូលថ្នាក់បាត់រាម៉ាត់បាទដាក់បាំងទៅមិនទាន់ទេអត់ស្អាតបានទេចូលថ្នាក់បាទបាត់រាចាញ់មួយទៀតបាទចូលគោទៅមួយទៀតចូលមុខបាទបាយចេញពីស្មាត់រាបាទចូលថ្នាក់បាទអូកញ្ញាំកូនទៅបាទតែយកអត់បានហើយសវីនេះបាយចេញពីស្មាត់រាអូមែនវាស្មាត់រាបាទរាឡើងម៉ាត់ណាណាគាត់ធ្លាប់ប្រលេងបាទណែសវិចេញពីណាបាទបាសេបាទម៉ាត់ដាច់អូមែនតើបាទសវិអូបាទដល់ចូលណាម៉ាត់ដោយម៉ាត់រាណាណាស្មាត់រាដាច់ណាមកម៉ាត់ពីលើបាំងម៉ាត់រា
ម៉ាត់រងចាំប៉ាសវីដោយម៉ាត់រ៉ាឡោះមែនតើបាទអូយបាទសវីបាទឡោះមែនតើបាទប៉ាសេដោយវីតម៉ាត់អូវីដោយស្ម័ត្រាចូលប្លុកកដាលបាទអូរ៉ាបាទវីរ៉ាវាម៉ាត់ណាខ្សែត្រង់ឡោះមែនតើបាទចឹកមកស្មាតយ៉ាអត់ដល់ទេបាទអូចូលកូនអើអូស្មាតរ៉ាអូហូវីណាចូលជ្រោបាទអត់ណាបាទបាល់ចំខ្សែបោះមុខបាទជោគតន់ទៀតបាទស្មាតរ៉ាអាចចាប់ហើយទីបាទចាំបាទអូបាទអូហូបាទយកពីស្មាត់រ៉ាមកក្របទៀតបាទបាល់ឆ្លងណាបាទនេះបាទយកពីស្មាត់រ៉ាទៀតបាទនេះចំខ្សែទៀតបាទអូមកមកក្របនេះចូលបលោះកណ្ដាលបាទមកធ្វើយកអត់បានបាទអាណាស់ទៀតពីលើបាំងស្វាយពីស្មាត់រ៉ាអាណាអូហូមកចូលបលោះកណ្ដាលណាណាទៅមកហូនណាបោះបាក់ត្រង់ភ្លឹងតែម្ដងអើយណាវិញឡើងសវីមកក្របទៀតចូលមកមើលវេទៅក្រោយហ្នឹងគឺតែចាញ់ពីស្មាត់រ៉ាអូហូរ៉ាបាទបាទពីលើបាទណាបាទណាម៉ាត់ម៉ាត់ដល់បាទអងបាទលើណាពីលើណាម៉ាត់ចូលទ្រូងបាត់ហើយបាទបាទនេះអេអូហូអានេះបាទសវីនេះបាទឡើងបន្ទូ11ហើយវីមកក្របទៀតបាទអូបាទបាត់រាមកឡើងត្រង់ងាប់ហើយអើចូលមកបាទបាទ3បាទ3 1ទីតែដាក់ទៅបាទចាំទៀតអូបាល់កណ្ដាលល្អមែនតើបាល់អូទេបាល់លឿនមែនតើជើងអូបាទទីបាទចាំប្លង់កណ្ដាលបាទចូលប្លង់អូវ៉ៃអើវ៉ៃម៉ាត់ណាចាញ់ពីស្មាត់រ៉ាណាខ្សែត្រង់វឹងណាស់ម៉ារ៉ាអូហូវ៉ាវ៉ៃវិញណាចូលដល់ហើយយកអត់បានទេនឹងថាប៉ណ្ណាដឹងម៉ាត់អូបែវាបាញ់ចាញ់ពីម៉ារ៉ាអូចូលក្នុងសមានិតម៉ារ៉ាបន្តទៀតណាចូលប្រឡងកណ្ដាលបាទម៉ារ៉ាអូហូយឡើងម៉ាត់ដាច់ម៉ារ៉ាអូប្រទៀនមើលបាទងន់ទៀតបាទណាខូចអូណាស់ម៉ារ៉ាអូម៉ាត់បាទអូហូវេទីម៉ារ៉ាប្រទៀនចូលប្រឡងកណ្ដាលបាទវិដាស្មាត់រៀងម៉ាត់លើប្រាសវានិតក្រោយបាទគេអាចដាច់តែម្ដងបាទអូទាញទីបាទទាញពីស្មាត់រាជោគខ្សែត្រង់ល្អមែនតើបាទអាវិចាញ់ពីស្មាត់រាមកដល់ទៅចូលស្រកស្វានិតហើយនេះវិចាញ់ពីស្មាត់រាបាទដល់រ៉ាម៉ាត់ដាច់តែម្ដងបាទអើចំខ្សែបាទជ្រុងកៅតែម្ដងបាទរ៉ាណានេះបាទចឹងពីរ៉ាណែយកអត់តាន់ទេបាទបាទលឿនណាស់ហើយនឹងការ
អត្ថាធិប្បាយបាល់ចំប្លុកកណ្ដាលចូលប្លុកកណ្ដាលបាទសុនរាប៉ោងបរះទៅក្រៅបាទអូម៉ាត់ម៉ាត់ដល់បាទបរះអូយម៉ាត់ពីលើបាទឆ្លងទេម៉ាត់ណាបត់ត្រាវែកខ្លីបាទអាណាបែកបរះស្មានទៀតបាទម៉ាត់រាអូហូយម៉ាត់ណាសម្រាឡើងម៉ាត់ដាច់តែម្ដងបាទម៉ាត់រាអើចូលធ្នាក់ម៉ាប់ជួយមិនតែអត់យកអត់បានទេបាទ